ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងជំនាញដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថានេះគឺជាវីដេអូអ្នកលក់អនឡាញកំពូលសេស៊ីថៃស្រីនាងបានចេញមុខសុំទោសជាសាធារណៈចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាកាលពីព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2020ក្នុងកិច្ចប្រជុំក្រុមប្រឹក្សាជាតិដើម្បីស្ត្រីដែលធ្វើនៅឡើងវិមានសន្តិភាពចាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងការមិនសប្បាយចិត្តចំពោះអ្នកលក់ផលិតផលមួយចំនួនចាតាមរយៈបណ្ដាញសង្គមចំពោះការឡាយលក់ផលិតផលដែលបញ្ចេញអស់គេខ្មាស់របស់ខ្លួនចាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាការឡាយបែបនេះនាំឲ្យមានការបំពានផ្លូវភេទស្រីក្នុងសង្គមនាពេលបច្ចុប្បន្នចាហើយអាចនាំឲ្យកើតមានករណីចាប់រំលោភផងដែរចាសម្ដេចតេជោហ៊ុនសែនបានបញ្ជាទៅក្រសួងប្រៃសណីនិងទូរគមនាគមន៍ឲ្យបិទរាល់ករណី Facebook ណាដែលផ្សាយលក់ផលិតផលបញ្ចេញអស់គេខ្មាស់ទាំងនេះចំណែកអ្នកមិនបញ្ចេញគេខ្មាស់មិនអីនោះទេចាយ៉ាងណាមិញកាលពីម្សិលមិញនេះអ្នកនាងថៃស្រីនាងអ្នកលក់ខោអាវសិចស៊ីនឹងធ្លាប់មានរឿងរ៉ាវសង្សារវាយកាលពីប៉ុន្មានខែមុននេះបានបង្ហោះសារថាឈឺក្បាលណាស់ចង់ផឹកកាត់សាញតែមានតកូនខ្វះទឹកគិតមិនឥឡូវស្ដាប់ប្រសាសម្ដេចហើយចង់ខ្យល់មើលទៅត្រូវដូរមុខរបស់ទៀតហើយខ្ញុំចាសម្ដេចអើយសម្ដេចជួយសងរូបខ្ញុំខ្លះទៅយកទៅទុកក៏បានដែរបើសល់ច្រើនម្លឹងបានលុយឯណាសងគេលោកអើយលោកឈួតងប់ឥឡូវហើយខ្ញុំពេលនេះមានតែស្រាទេដែលជន់ចិត្តខ្ញុំចាក្រោយការបង្ហោះរបស់រូបនាងរួចមកស្រាប់តែព្រឹកនេះដែរថ្ងៃទី19ខែកុម្ភៈឆ្នាំ2020អ្នកនាងថៃស្រីនាងត្រូវបានសមត្ថកិច្ចកោះហៅមកណែនាំឲ្យប្រតិឡាយនិងផុសរូបសិចស៊ីជ្រុលហួហេតចាក្នុងនោះដែរយោងតាមរយៈគេហទំព័រ Facebook មួយបានសរសេរប្រាប់ឲ្យដឹងថាថៃស្រីនាងទទួលស្គាល់កំហុសរឿងឡាយសិចស៊ីហួហេតនិងសន្យាបញ្ឈប់ទន្ទឹមនឹងនេះដែរបើតាមរយៈខ្លឹមសារនៅក្នុងវីដេអូអ្នកនាងថៃស្រីនាងបានធ្វើការសុំទោសជាសាធារណៈចាដោយមានខ្លឹមសារទាំងស្រុងថានាងខ្ញុំសូមជម្រាបសួរទៅដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ចានាងខ្ញុំឈ្មោះវណ្ណរចនាហៅថៃស្រីនាងមានមុខរបរលក់ខោអាវទ្រនាប់និងរ៉ូបរាត្រីសិចស៊ីនៅក្នុងបណ្ដាញសង្គម Facebook ចានាងខ្ញុំសូមធ្វើការសុំទោសជាសាធារណៈចំពោះរយៈពេលកន្លងមកដែលនាងខ្ញុំបានធ្វើការផុសរូបក៏ដូចជាវីដេអូឃ្លីបដែលមានលក្ខណៈសិចស៊ីជ្រុលហួរដែលជាហេតុ
ប្រះចាកពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរចាជាពិសេសគឺធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសស្ត្រីខ្មែរចានាងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋស្ថាប័នពាក់ព័ន្ធជាពិសេសប្រមុខថ្នាក់ដឹកនាំមេតាអនុគ្រោះនឹងលើកលែងទោសនៅរាល់កំហុសរបស់នាងខ្ញុំដែលបានធ្វើកន្លងមកចាពីពេលនេះតទៅនាងខ្ញុំសូមសន្យាថានឹងឈប់ផុសរូបភាពដែលមានលក្ខណៈសិចស៊ីទៀតហើយហើយក៏សូមអំពាវនាវដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook កុំយកគំរូតាមរូបនាងខ្ញុំចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel នាងខ្ញុំសូមប្រិមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel នាងខ្ញុំ Channel នាងខ្ញុំសូមអរគុណនិងសូមគោរពលា